ខ្សែជីវិតដែលរត់ទៅមុខទោះបីជាហត់ក៏ដោយសួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធី podcast កម្លាំងចិត្តក្នុងជីវិតនាងខ្ញុំសុជាតាពិតជាមានសេចក្តីសោមនស្សរីករាយណាស់ដែលបានត្រឡប់មកជួបបងប្អូនម្ដងទៀតនៅថ្ងៃនេះថ្ងៃនេះយើងនឹងលើកយកប្រធានបទមួយដែលប្រហែលជាត្រូវនឹងអារម្មណ៍បងប្អូនជាច្រើននាពេលបច្ចុប្បន្នគឺខ្សែជីវិតដែលរត់ទៅមុខទោះបីជាហត់ក៏ដោយហើយថ្ងៃនេះនាងខ្ញុំក៏មានវត្តមានលោកពូសារឿនដែលជាវាគ្មិនកិត្តិយសមកចូលរួមចែករំលែកបទពិសោធន៍និងទស្សនៈល្អៗជាមួយយើងដែរ បាទសួស្តីសុជាតានិងសួស្តីបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអារម្មណ៍រីករាយណាស់ដែលបានមកចូលរួមប្រធានបទដែលសុជាតាបានលើកឡើងនេះពិតជាមានភាពស៊ីជម្រៅខ្លាំងណាស់ព្រោះជីវិតយើងម្នាក់ម្នាក់ពេលខ្លះប្រៀបដូចជាការរត់ប្រណាំងដ៏វែងឆ្ងាយមួយដែលគ្មានទីបញ្ចប់អញ្ចឹង ពិតមែនហើយលោកពូពេលខ្លះនាងខ្ញុំផ្ទាល់ក៏មានអារម្មណ៍ថាពិភពលោកនេះហាក់ដូចជាដើរលឿនពេករហូតដល់យើងដកដង្ហើមស្ទើរមិនទាន់យើងមានភារកិច្ចត្រូវធ្វើមានកាតព្វកិច្ចចំពោះគ្រួសារនិងមានក្តីស្រមៃដែលត្រូវសម្រេចទោះបីជាយើងមានអារម្មណ៍ថាអស់កម្លាំងពីក្នុងខ្លួនខ្លាំងប៉ុណ្ណាក៏យើងនៅតែមិនអាចបង្ខំឲ្យផែនដីឈប់វាលបានដែរ ត្រឹមត្រូវហើយក្មួយសុជាតាក្នុងនាមជាមនុស្សម្នាក់ដែលធ្លាប់ឆ្លងកាត់ភ្លៀងខ្យល់ច្រើនលោកពូយល់ច្បាស់ថាការហត់នឿយវាមិនមែនជារឿងខុសឆ្គងនោះទេមនុស្សយើងមិនមែនជាម៉ាស៊ីនទេយើងមានបេះដូងមានមនោសញ្ចេតនាប៉ុន្តែអ្វីដែលធ្វើឲ្យយើងនៅតែបន្តរត់ទៅមុខគឺដោយសារតែយើងមានមូលហេតុនៃជីវិតពេលខ្លះមូលហេតុនោះគឺស្នាមញញឹមរបស់ឪពុកម្ដាយឬក៏អនាគតដ៏ភ្លឺស្វាងដែលយើងចង់បាន ចុះលោកពូយល់យ៉ាងណាដែរចំពោះអ្នកដែលកំពុងតែមានអារម្មណ៍ថាចង់បោះបង់អ្នកខ្លះគាត់ហត់រហូតដល់លែងចង់ក្រោកពីគេងដើម្បីប្រឈមមុខនឹងថ្ងៃស្អែកទៀត លោកពូចង់ប្រាប់ទៅកាន់ពួកគាត់ថាការមានអារម្មណ៍ថាចង់បោះបង់គឺជាផ្នែកមួយនៃភាពជាមនុស្សប៉ុន្តែសូមកុំច្រឡំរវាងពាក្យថាសម្រាកនិងពាក្យថាបោះបង់បើហត់ខ្លាំងយើងអាចសម្រាកសិនបានយើងអាចយំបានយើងអាចដេកមើលមេឃឲ្យធូរស្បើយបានប៉ុន្តែនៅពេលដែលយើងមានកម្លាំងបន្តិចវិញយើងត្រូវតែក្រោកឈរឡើងវិញជីវិតដែលរត់ទៅមុខទាំងហត់នឿយគឺជាជីវិតដែលមានតម្លៃបំផុតព្រោះវាបង្ហាញពីភាពរឹងមាំនៃព្រលឹងរបស់យើង សម្ដីលោកពូធ្វើឲ្យនាងខ្ញុំនឹកឃើញដល់ពាក្យមួយឃ្លាថាវាមិនសំខាន់ទេថាអ្នកដើរយឺតប៉ុណ្ណាសំខាន់ឲ្យតែអ្នកមិនឈប់ដើរពេលខ្លះយើងមិនចាំបាច់ត្រូវរត់ឲ្យលឿនជាងគេនោះទេគ្រាន់តែបោះជំហានឲ្យបានមួយជំហានក្នុងមួយថ្ងៃក៏ជាជោគជ័យមួយដែរមែនទេលោកពូ ពិតប្រាកដណាស់កុំយកជីវិតខ្លួនឯងទៅប្រៀបធៀបនឹងល្បឿននៃអ្នកដទៃអីម្នាក់ម្នាក់មានផ្លូវរៀងៗខ្លួនថ្ងៃខ្លះយើងអាចនឹងរត់បាន10គីឡូប៉ុន្តែថ្ងៃខ្លះយើងប្រហែលជាអាចត្រឹមតែវាបាន1ម៉ែត្រប៉ុណ្ណោះហើយវាក៏មិនអីដែរសំខាន់គឺយើងមិនបានបោះក្រោយក្តីសង្ឃឹមគឺជាស្បែកជើងដែលជួយឲ្យយើងដើរទៅមុខបានឆ្ងាយ ស្ដាប់ចោះបងប្អូនអើយបើថ្ងៃនេះបងប្អូនកំពុងតែហត់នឿយខ្លាំងសូមដកដង្ហើមឲ្យវែងវែងៗហើយប្រាប់ខ្លួនឯងថាអ្នកធ្វើបានល្អណាស់ហើយកុំតឹងតែងនឹងខ្លួនឯងពេកអីភាពហត់នឿយគឺជាសញ្ញាដែលប្រាប់ថាអ្នកបានប្រឹងប្រែងអស់ពីសមត្ថភាពហើយ បាទហើយសូមកុំភ្លេចថែរក្សាសុខភាពផ្លូវចិត្តខ្លួនឯងផងជីវិតនេះគឺដូចជាការរត់ម៉ារ៉ាតុងអញ្ចឹងវាមិនមែនជាការរត់ប្រណាំងចម្ងាយខ្លីទេយើងត្រូវការថាមពលយូរអង្វែងដូច្នេះចូលរៀនស្រឡាញ់ខ្លួនឯងឲ្យបានច្រើនក្នុងអំឡុងពេលដែលយើងកំពុងប្រឹងប្រែងនេះ ពិតជាអរគុណលោកពូសារឿនខ្លាំងណាស់សម្រាប់ការចែករំលែកដ៏មានអត្ថន័យនៅថ្ងៃនេះសង្ឃឹមថាការសន្ទនារបស់យើងនឹងក្លាយជាកម្លាំងចិត្តតិចតួចសម្រាប់អ្នកដែលកំពុងតែហត់នឿយក្នុងដំណើរជីវិតទោះបីជាជីវិតរត់ទៅមុខហើយយើងហត់យ៉ាងណាក៏ដោយក៏សូមកុំភ្លេចមើលសម្រស់ផ្កានៅតាមដងផ្លូវផងណា បាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានកម្លាំងចិត្តរឹងមាំជានិច្ចសូមអរគុណនិងជម្រាបលា ចាសសូមអរគុណដល់ការតាមដានស្ដាប់របស់បងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅភាគក្រោយទៀតសូមជម្រាបលា